សែនហឺហាទៅវត្តទៅវាជួបដោយនំហូបចំណីឯបុរងក៏ខំគ្មៀតខ្មៃជួយខោអាថ្មីដើម្បីត្រៀមទៅដែរបុរងក៏បានខូចចង់តែនៅក្បែរស្រីមិនសើគិតវៃឲ្យតែបាននៅក្បែរនាងទួងយាយតាថាឲ្យនៅឲ្យស្ងៀមមិនតែរលៀមមិនស្ដាប់វៃទាំងអងលោកសុធួក៏លេចមើលមកហើយអំនៅកន្តើយប្រញាប់ចេញទៅណាវាមិនអោទេណាជីវ៉ាអារឿងស្នេហាទុកដាក់មួយឡែកសិនគឺចេញពីវត្តមិនដើរគ្នាស្នាសងហើយហៅអូនប